សុកធីខាងមាត់ដើរចូលហើយបងប្អូនបាទកំហុសគ្រប់យ៉ាងមកពីខាងចិននិយាយពីថាសិតតែហោះទៅហោះមកដាក់សុកធីនឹងតាំងតែពីដើមទឹកមួយមកម្លេះបែកធំមែនតើរហូតតតែខាងចិនក៏វីក្បាលហើយចំណែកឯលោកគ្រូបាទអញ្ញាកដាលវិញគឺថាកាន់សម្លេងហ៊ានលេងទេបងប្អូនបាទក្តាប់ជាប់នឹងដៃតែម្ដងព្រោះដោយសារគូនេះខាងបកគលខៀវនេះគឺថាឈាមខ្លាំងពេកបងប្អូនបាទអូបាទសុកធីយំនេះកាចហើយបងប្អូនបាទ សុកធី ទឹក មក ទី1ចាប់ផ្ដើមយោយចូលចូលមកបងប្អូនសុកធីលេងឈឺឈឺហ៎ហាសុកធីចាប់ផ្ដើមដើរចូលតិចតិចទាត់ស្ដាំមួយសុកធីចាប់ជាប់ពីកីឡាករចិនចាប់ជាប់សុកធីតែបងប្អូនលេងទឹកភ្លៀងបាទភ្លៀងទឹកតរាំងឥឡូវខាងចិនបងប្អូនលេងកែងមួយទាត់ស្ដាំមួយយើងពីសុកធីអត់គឺអត់តន់គឺអយកមួយយកពីរឆ្វេងស្ដាំសុកធីគិចផុតទៅតាឆ្វេងទាត់ឆ្វេងអាយយមកហើយសុកធីមិនចាប់ប្រយ័ត្នមែនទេ ឥឡូវនេះបាទសុកធីជួបអស់ហើយបាទជួបអស់ហើយទាំងពុកទាំងថយទាំងក្បាច់ដែលមកចូលស្ដាប់ពេញកធិកពីសុកធីចាប់ជាប់ពីសុកធីគាត់ អូគាត់កាញ់បាត់ បាទជិះពីពូស្រងទេមកកាញ់មិញពីសុកធីបាទឥឡូវបន្តដល់ចូលពីសុកធីគាត់មកចូលតាំបាទលន់សូផាច់បាទអគាត់តាំសមកវិញមិនឲ្យចាញ់ចិត្តគាត់ឆ្វេងមួយពីសុកធី តាមទឹកមួយសោះចង់ធ្វើជុះធ្វើភ្លៀងអូយមួយដៃមិននេះវិញល្អមែនទេបាទចូលចាំជំរីខាងស្ដាំសធីអូបាទចិននេះបាទ ចិននេះមកមកហោះហោះមកវិញអើយ មិនអត់ ហោះមក មិនអត់ទេ អើវិញ អទាត់ឆ្វេងមិនខាតណាសុធីឥឡូវនេះបន្តដល់ជើងតើចូលទាត់ស្ដាំតើស្ដាំពីចាក់ហើយទីនោះអូទាត់ស្ដាំសងសុធី បាទមកប្រាវមិញនេះបាទល្អមែនទែនបាទតែខាងចិនរួមទាំងខាងគុណខ្មែរទាត់ធុនធុនបាទពីកីឡាករចិនចូលដើរចូលទាត់ក្រោមពីសុធីយកមួយពីរមួយពីរដាក់ស្ដាំទាត់ឆ្វេងបាទពីកីឡាករចិន អូចូលកន្លះសមកបាត់អូកាយសុកធីមកវិញសុកធីហាមាត់ហាមាត់ហាមាត់ដាក់ចូលអូបាញ់ឈាមបាត់ហើយបាទ កាយសុធី មកកាញ់បាញ់ឈាមសុកធីខាំមាត់ដើរចូលបណ្ដោយឥឡូវមើលសិនធំមកបងប្អូនធំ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 លើចិញ្ចើមតែម្ដង ខាងបាច់ទៅហើយបាទ បាទសុកធីហ្នឹងនោះ ឥឡូវនេះ វាយទៀតសុកធី បាទឲ្យសុធីទៅបកលស អូ បាទ បាទ ទឹកបកលស ឲ្យពេទ្យ មួយទៀតឲ្យលោកគ្រូពេទ្យ បាទ ត្រួតពិនិត្យមើលស្នាមរបួសបាទថាតើអាចបន្តទៀតបានឬយ៉ាងណា បាទសុកធីថាអត់តន់ចង់ចេញទេកែងនឹងប៉ុន្តែខាងចិននាំលេខមុនតើពេលសុកធីថាចេះអីទៅចិនអឺខាងខ្មែរដែរចេះដែរតាអឺខាងចិនថា មកយកបងប្អូនបាទទៅអត់មកទៅ បាទ បាទ ខាងចិន វាយមកសើ គូបានសុំប្រកួតទៀតហើយលោកគ្រូពេទ្យថាបានតើបាទនៅឲ្យបានឥឡូវនេះការប្រកួតបន្តសុំសំឡេងផ្ទះដៃមួយបងប្អូនបាទឥឡូវនេះខាងចិនដើរចូលហើយទាត់ស្ដាំមួយអសុកធីទាត់ស្ដាំពីសុកធីសមកវិញ អៅជីឡូបាទសង្គមហោះឆ្វេងស្ដាំបាទសុធីថយបានតិចសិនដើរជុំសុធីធាក់មកជើងឆ្វេងអត់ដល់ហៅបាទជើងខ្មៅអូឡែក្នុងដៃអេសូអូទាត់ឆ្វេងតិចបាទពីសុធីអូគ្លៀមកស្រូវអូទាត់ស្ដាំពីសុធីបាទសុធីក៏អត់ចេញទេប៉ុន្តែបើគាត់ចេញគឺមួយមួយធំធនបាទចូលមកដៃឆ្វេងមកហើយមកហើយអូយមើលទៅឈាមទៅជាបាទរុក អាបន្តដើរចូលពីសុធីសុធីដើរចូលដើរចូលបាទចាក់ទាស់មុខទាស់មុខពីសុធីបាទបុកបន្តដើរចូលពីសុធីបាទលើកជើងមួយលើកជើងដើរចូលបាទអូយកីឡាករចិននេះល្អប៉ុន្តែបាត់បែកបន្តិចដែរបាទ អូមួយទៀតហ៎ ការប្រកួតហើយសុធីរុញចោលពីសុធីចប់ទឹកទី1 គុណនំបន្ថេ គូអន្តរជាតិទី6 បាទគុណនំបន្ថេកាន់សលេងតុកហើយបងប្អូនបាទកាន់សលេងតុកហើយ បាទទឹកទី2 បាទតាមសលេងទុកបង នេះទាត់ឆ្វេងធ្ងន់ធ្ងន់ពីកីឡាករចិនហៅជីឡុងទាត់ស្ដាំមួយពីសុធីអ្នកឆ្វេងពីបាទជីឡុងបាទទាត់ស្ដាំសងពីសុធីបាទការไปទឹកមួយមិញឃើញថាបាទចូលកែងបាទរបស់សុធីបាទបែកបាទរៀងធំដែរប៉ុន្តែនៅតែអាចប្រកួតបានឥឡូវនេះបាទចូលដល់តាមទឹកពីរដើរចូលដល់ដៃបាទជ័យរៀបដៃដៃសុធីក៏ល្អដែរបាទមិនចាញ់ដៃចិនប្រហែលទេបាទត្រង់នេះទាត់ឆ្វេងពីសុធីបាទសុធីរៀបប៉ោងបាទមុខតិចតែអនេះដើរចូលទាត់ឆ្វេងគេផុតដាក់ស្ដាំចាក់គុំឆ្វេង ទាត់ស្ដាំធ្ងន់ធ្ងន់បាទមើលទៅសុកធីព្យាយាមចាក់កង់ខាងក្រោមបាទឡើងជាប់មកហើយបាទខាងចិនប៉ុន្តែនៅរឹងទាត់ស្ដាំសងឆ្វេងមួយជើងរបស់ជីឡុងវិញបាទក៏ជាងដែរនេះឆ្វេងស្ដាំបាទពីជីឡុងអសុកធីបាទសុកធីដើរចូលដើរចូលធាក់ឆ្វេងសុកធីដាក់ស្ដាំសុកធី តចូលចាប់ពីសុកធីសុកធីបាត់ក្រែងមកទៀតហើយសងកែងមកវិញបាទពីជីឡុងចូលហើយបាទសុកធីយ៉ាងម៉េចបុកកែងឆ្វេងទៅហៅសោព្រះរៀមសោព្រះរៀមបែកកាន់ថំបាទខាងជើងសុកអនុញ្ញាឲ្យសញ្ញាមួយហើយ បាទ អូ ឈាមអើ យ យអាចនឹងមកឈប់ហើយមកទៅបងប្អូនបាទ បាទគាត់សុំលើកដៃប៉ុន្តែលើកដៃនេះមិនមែនថាសុំចុះចាញ់ទេបាទន័យថាកំពុងតែមានបញ្ហាបាទលើភ័ក្រលើផ្ទៃមុខរបស់គាត់បាទគឺថាឈាមហូរខ្លាំងមែនទែនយ៉ាងម៉េចទៅហើយបាយឆប់បាត់ទៅហើយបាទហើយខាងចិនក៏បាទគឺគាត់ទទួលស្គាល់ដែរព្រោះថាគាត់លើកដៃតា